និយាយអញ្ចឹងគាត់ថាគាត់កូនគាត់ឲ្យគាត់ទិញតាំងកប៉ាល់ក៏មិនដឹងអីហ្នឹង តាំងកប៉ាល់នេះអញ្ចឹងឯង ហ្នឹងហើយត្រូវហើយត្រូវហើយយល់ហើយ តែវាមានក្បួនមកគេគិត នឹងគេគិ តែបើ តមិន សុំថាម៉េចខ្ញុំអត់ដឹងទេហ្នឹង អានេះថ្មី តែចង់និយាយស្អីក៏ដោយយកខ្ញុំអត់ដឹងតែគេយកស្អីមកគិត ដឹងហើយ I understand. តែឥឡូវច្រើនឥឡូវ140 150ច្រើនឡានថ្មីគេមិនដែលទិញលុយកាត់ហ្នឹងក៏វា វាចិត្តជាងដែរ 100តែទិញមកពីអង់គ្លេសទិញមកពីច្បាស់ដែរមើលបានទេ ឆេកខ្ញុំនិយាយថាចាំនៅ independent ធ្វើខ្លួនឯង independent ចាំខ្លួនឯង มันវាចឹងហើយ តែថាគេបើកឡានទៅអីបានឆ្ងល់ គឺអត់ចង់បើក អើយម៉ោង2ទៅបាត់ជើងវាសួររត់ដេញដោលទៅឯណាមកឯណាហើយយើងសុខចិត្តថាយើងអន់ទៅយើងធ្វើមិនរួចទេប្រាប់គេចឹងណាប៉ុន្តែពិតការងារហ្នឹងបើត្រឹមតែប្រើខ្ញុំអាចទេប៉ុន្តែមើលទៅតកែហ្នឹងវាដូចជាចង្អៀតចង្រួចយើងទៅធ្វើម្ហូបនេះវាមកការយើងលើឲ្យយើងស្ងោមរះហ្នឹងហ៎ខាយើងស្អីណានេះចឹងទៅមើលទៅខ្ជិលក៏ ចុះកន្លែងនោះមានបែបពីចូលគេមកសុំបង្កើតមួយអីនេះហ្នឹង គេដឹងតែឃើញដល់តែក្នុងលុកទៀតហ្នឹងការម្នាក់នៅហ្នឹង នៅខ្មែរយើងនៅកន្លែង កន្លែងហ្នឹងវាមានឡើងទៅពី semester មុនណាឡើងទៅមុនបងអត់ស្គាល់នាងហ្នឹងទេដល់ឡើងទៅយកថ្នាក់អីគេថាគេយកអីថតឈ្មោះសភៅឈ្មោះអីគាត់នឹងប្រាប់មកថាអឺទៅតាការបានហើយមានការអីខ្ញុំមានហ៊ានឡើងទៅណាទៀតទៀតណាហើយចឹងទៅវានិយាយថា វាអត់ដឹងមិន ការយល់មានបានមករករឿងឯងផងមានបានរឿងឯង ពេលខ្ញុំអត់នៅ ការធ្វើការនៅ learning center ក៏ដោយធ្វើការមក បងឯងវាផ្សេង ធ្វើការនៅ រឿងខ្ញុំ កន្លែង ផ្សេង ធ្វើការនៅកន្លែង CAA ក៏ដោយមានគេហៅទៅធ្វើការទៀតមកធ្វើការទៀតទេអត់ទេធ្វើ